យើងខ្ញុំទាំងពីរអ្នកសូមគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយផ្ទាល់កម្មវិធីព័ត៌មានសង្គមរបស់ BTV ដែលនៅក្នុងរសៀលនេះយើងខ្ញុំនឹងបន្តសម្រងយកនៅព័ត៌មានជាតិសំខាន់ពីតាមបណ្ដារាជធានីខេត្តជម្រាបជូនអស់លោកអ្នកឲ្យជាពិសេសគឺយើងនៅតែផ្សារភ្ជាប់ជាមួយនឹងព័ត៌មានពីខាងព្រំដែនតែកតិននឹងអំពើឈ្លានពានឧក្រិដ្ឋកម្មសង្គ្រាមដោយខុសច្បាប់ពីសំណាក់រដ្ឋាភិបាលក្រុងបាងកកនិងយោធាថៃលើអធិបតេយ្យភាពរបស់ព្រះរាជាណាចក្រកម្ពុជាបាទទូរទស្សនិកជនគិតមកដល់ថ្ងៃទី23ខែធ្នូឆ្នាំ2025នេះចូលមកដល់ថ្ងៃទី17ហើយដែលយោធាថៃបានបន្តធ្វើការវាយប្រហារយ៉ាងសន្ធប់និងកម្រោលមកលើកងកម្លាំងនិងមូលដ្ឋានស៊ីវិលរបស់កម្ពុជាដែលគិតមកដល់វេលាថ្ងៃត្រង់នេះយើងមើលឃើញផងដែរថាចំពោះសកម្មភាពថ្មីតាក់ទងទៅនឹងការបាញ់ផ្លោងបំផ្លាញនៅមូលដ្ឋានស៊ីវិលនៅមូលដ្ឋាននៃទិសយុទ្ធភូមិភាគទី4និងទី5គឺបានបណ្ដាលឲ្យមានការប៉ះពាល់យ៉ាងធ្ងន់ធ្ងរក្នុងនោះយោធាឈ្លានពានថៃបានបាញ់ផ្លោងចូលបំផ្លាញនៅទីតាំងស៊ីវិលរបស់កម្ពុជាស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃមកដល់ពេលនេះយោធាថៃនៅតែបន្តបាញ់ផ្លោងនិងទម្លាក់គ្រាប់គ្រប់ប្រភេទគ្រប់ទម្រង់ចូលទៅកាន់តំបន់ស៊ីវិលដែលបណ្ដាលឲ្យរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយយោធាថៃបានបន្តឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជានៅទិសយុទ្ធភូមិភាគទី4និងយុទ្ធភូមិភាគទី5ហើយគិតមកដល់ថ្ងៃទី23ខែធ្នូឆ្នាំ2025នេះមានរយៈពេល17ថ្ងៃហើយអំពើឈ្លានពានរបស់ភាគីថៃមកលើដែនអធិបតេយ្យរបស់កម្ពុជាបើគិតពីថ្ងៃទី7ខែធ្នូមកដល់ពេលនេះគឺមានពលរដ្ឋស្លូតត្រង់ជាជនស៊ីវិលរបស់កម្ពុជាស្លាប់ចំនួន21នាក់និងរបួស83នាក់ហើយជនភេសជ្ជៈក៏បានកើនឡើងរហូតដល់ទៅជាង540000នាក់ក្នុងនោះស្ត្រីជាង28000នាក់ក៏មានផងដែរនៅកុមារភេសជ្ជៈជាង170,000នាក់ហើយបើតាមរបាយការណ៍របស់ក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលកម្ពុជាក៏បានបង្ហាញអំពីអំពើឈ្លានពានរបស់ភាគីថៃដោយបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលថ្មីបន្ថែមទៀតបណ្ដាលឲ្យខូចខាតផ្ទះ7ខ្នងនៅខេត្តព្រះវិហារនិងផ្លូវ2កន្លែងនៅខេត្តបន្ទាយមានជ័យបើគិតសរុបពីថ្ងៃទី7ធ្នូរហូតមកដល់ថ្ងៃទី23ខែធ្នូនេះការខូចខាតសរុបផ្ទះប្រជាពលរដ្ឋនឹងកើនឡើងរហូតដល់ទៅ118ខ្នងផ្ទះសាលារៀន5ទីតាំងមណ្ឌលសុខភាព3ទីតាំងផ្សារ1បង្គោលអង្តែនទូរស័ព្ទ2កន្លែងប្រាសាទបុរាណ1ចំនួនវត្ត5ទីតាំងសាលាឆទាន1កុដ1អគារគយនឹងរដ្ឋកោ1អគារឯកជន13ទីតាំងអគាររដ្ឋ11ទីតាំងសន្តាគារ5ទីតាំងមណ្ឌលកសិកម្មសហគមន៍1ផ្លូវ2កន្លែងស្ពានថ្ម2កន្លែងស្ពានដែក1ស្ពានបុរាណ1ក្បាលស្ពាន1ស្ថានីយ៍ប្រេង1ទីតាំងមធ្យោបាយដឹកជញ្ជូន28គ្រឿងឃ្លាំងរថយន្ត1ឃ្លាំងទិញដំឡូង1ដែលមកដល់ពេលនេះមានប្រជាជនកម្ពុជាជាង50,000នាក់ហើយរាប់ទាំងស្ត្រីកុមារដែលកំពុងតែរងទុក្ខបន្ទាប់ពីការបង្ខំចិត្តចាក់ចោលលំនៅឋានសាលារៀនកិច្ចពីការបាញ់និងផ្លោងគ្រាប់ជាបន្តបន្ទាប់ការទម្លាក់នៅគ្រាប់ពីយន្តហោះ F16 របស់ថៃដែលបានបំផ្លាញផ្ទះសម្បែងនិងភូមិករពួកគាត់ជាបន្តបន្ទាប់មកដល់ព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2025នេះភាគីថៃនៅតែបន្តសកម្មភាពឈ្លានពានដោយធ្វើការបាញ់ផ្លោងជាបន្តបន្ទាប់ដោយរំលោភទៅលើបទច្បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃដែលបានធ្វើឡើងកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025នៅឯទីក្រុងគូឡាឡាំពូប្រទេសម៉ាឡេស៊ីហើយមកដល់ម៉ោងនេះនៅតាមទីតាំងមួយចំនួនយោធាថៃនៅតែបន្តសកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យរបស់កម្ពុជានៅឡើយក៏ប៉ុន្តែកងកម្លាំងរបស់កម្ពុជាកំពុងតែប្រយុទ្ធយ៉ាងស្វិតស្វាញជាមួយនឹងសត្រូវឈ្លានពាននិងបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ចក្រសួងការពារជាតិកម្ពុជាក៏បានបញ្ជាក់ផងដែរថាគោលដៅនៃការវាយការពារខ្លួនរបស់កម្ពុជាគឺផ្ដោតតែទៅលើគោលដៅយោធាតែប៉ុណ្ណោះមិនសំដៅទៅលើគោលដៅជនស៊ីវិលឬទីកន្លែងស៊ីវិលណាមួយប៉ុន្តែមានតែភាគីថៃទេដែលបានធ្វើការវាយប្រហារមកលើទីតាំងប្រជាជនស៊ីវិលរបស់កម្ពុជាអញ្ចឹង17ថ្ងៃហើយដែលយើងមើលឃើញពីសកម្មភាពដ៏សាហាវព្រៃផ្សៃរបស់រដ្ឋាភិបាលនិងយោធាថៃដែលក្រៅតែពីការវាយប្រហារយ៉ាងសន្ធប់មកលើកងកម្លាំងរបស់កម្ពុជាហើយនោះក៏
បានមិនរើសគោលដៅទេគឺធ្វើការបំភ្លេចបំផ្លាញនៅរាល់ហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយរបាយការណ៍ប្រចាំថ្ងៃពីក្រសួងមហាផ្ទៃបញ្ជាក់ជូនពីខាងដើមនោះជាប់ជាមួយនឹងទង្វើឈ្លានពានដែលកាន់តែខូខើទៅតាមរយៈការប្រើប្រាស់នៅអាវុធធនធ្ងន់បាញ់ឬក៏ផ្លោងមិនរើសគោលដៅរបស់យោធាថៃនេះកុមារកម្ពុជាជាង100,000 នាក់ដែលបន្តរងគ្រោះដោយសារតែអំពើឈ្លានពានបានបន្តទទូចដង្ហើយហៅស្វែងរកសន្តិភាពនិងស្នើសុំឲ្យថៃបញ្ចប់សង្គ្រាមហើយក្នុងនោះក៏ទទូចទៅដល់សហគមន៍អន្តរជាតិឲ្យមើលឃើញអំពីទុក្ខលំបាកពិតប្រាកដរបស់កុមារភាសាកម្ពុជាតែប៉ុន្តែនឹងទង្វើឈ្លានពានរបស់យោធាថៃដែលបានបាញ់ប្រហារយ៉ាងឃោរឃៅចូលទឹកដីរបស់កម្ពុជាធ្វើឲ្យពលរដ្ឋកុមាររាប់សែននាក់ត្រូវបង្ខំចិត្តរត់ទៅរកកន្លែងសុវត្ថិភាពដែលមកដល់ពេលនេះកុមារភាសាកម្ពុជាត្រូវការសន្តិភាពចង់ត្រឡប់ទៅផ្ទះបានសិក្សារៀនសូត្រសូមឲ្យថៃឈប់ឈ្លានពានមកកាន់កម្ពុជាបន្តទៀតកុមារភាសាកម្ពុជាបានរៀបរាប់ថាពួកគេចង់បានសន្តិភាពចង់ត្រឡប់ទៅផ្ទះវិញចង់ទៅសាលារៀនបានជួបជុំលោកគ្រូអ្នកគ្រូមិត្តភ័ក្តិរួមថ្នាក់ពិសេសជួបជុំក្រុមគ្រួសារសូមឲ្យយោធាថៃឈប់ឈ្លានពានមកលើកម្ពុជាព្រោះបច្ចុប្បន្ននេះពួកគេមិនចង់រស់ជាជនភាសាបែបនេះទេគឺចង់រស់នៅក្នុងផ្ទះដូចដើមវិញបាទទូរទស្សនិកជនសូមបន្តទេសនានៅក្នុងវគ្គទី2នៃការផ្សាយកម្មវិធីព័ត៌មានសង្គមនៅមុននេះលោកនាងបានទេសនានៅការបង្ហាញជូននៅលទ្ធផលបន្ទាប់ពីចូលរួមនៃកិច្ចប្រជុំពិសេសថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ានពីប្រមុខការទូតកម្ពុជានៅឯទីក្រុងកូឡាឡាំពូប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2025ម្សិលមិញនេះឥឡូវយើងបន្តមកមើលព័ត៌មានមួយទៀតតកតងទៅនឹងស្ថានភាពនៃការបន្តឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជាដែលគិតមកដល់ពេលនេះយោធាថៃនៅតែបន្តការវាយប្រហារនិងផ្លោងចូលមកកាន់ទីតាំងមូលដ្ឋានស៊ីវិលរបស់កម្ពុជាដែលបណ្ដាលឲ្យមានការខូចខាតធ្ងន់ធ្ងរជាបន្តបន្ទាប់នោះដោយឡែកយើងទៅមើលអំពីការលើកឡើងរបស់សិស្សរួមទាំងគ្រូបង្រៀនជាជនភៀសសឹកដែលមកដល់ពេលនេះគឺពួកគាត់នៅតែបន្តថ្កោលទោសហើយស្នើទៅកាន់អន្តរជាតិឲ្យខាងភាគីថៃនឹងបញ្ឈប់សកម្មភាពឈ្លានពានមកលើកម្ពុជាសិស្សភាសឹកនិងគ្រូបង្រៀននៅខេត្តកំពតក៏បានបញ្ជាក់ផងដែរថាចំពោះសោកនាដកម្មនៃសង្គ្រាមឈ្លានពានរបស់ថៃដែលបាននឹងកំពុងធ្វើមកលើកម្ពុជាមានសភាពកាន់តែធ្ងន់ធ្ងរនិងបន្សល់នៅភាពតក់ស្លុតការឈឺចាប់រួមទាំងផ្ដល់នៅផលប៉ះពាល់ដល់ផ្លូវចិត្តទាំងប្រាជ្ញាស្មារតីទៅដល់ប្រជាពលរដ្ឋភាគសឹកជាពិសេសកុមារភាគសឹករបស់កម្ពុជាដែលគិតមកដល់ពេលនេះប្រមាណជាង17,000 នាក់ហើយក្នុងនោះសិស្សកម្ពុជាប្រមាណជាជិត25,000 នាក់បានប៉ះពាល់ទៅដល់ការសិក្សាដោយមិនអាចចូលរៀននៅតាមសាលារបស់ពួកគេវិញបានដោយសារតែការបំផ្លិចបំផ្លាញដោយការផ្លោងទម្លាក់គ្រាប់ពីសំណាក់យោធាថៃនៅទន្ទឹមនឹងនោះផងដែរជាការកត់សម្គាល់បន្ថែមទៀតទូរទស្សនិកជនទាំងគ្រូនិងសិស្សភាសាក៏បានស្នើទៅកាន់អន្តរជាតិឲ្យចាត់វិធានការជាបន្ទាន់ឲ្យថៃងាកមកគោរពបទឈប់បាញ់និងសេចក្តីថ្លែងការណ៍រួមសន្តិភាពកម្ពុជាថៃទីក្រុងកូឡាឡាំពូឡើងវិញចាប់ពួកខ្ញុំឈ្មោះសុនយូអ៊ីរៀនថ្នាក់ទី7មកពីខាងខុំបាក់ខ្លងស្រុកមណ្ឌលសីមាហេតុកោះកុងមកពីថ្ងៃទី8ចូលរៀននៅថ្នាក់ទី 7A ចាខ្ញុំមានបងប្អូន2នាក់បានចូលឲ្យពូរៀននៅថ្នាក់ទី3នៅសាលានឹងដែរនៅសាលានឹងដែរណាចឹងបានមកទាំងគ្រូសាណាចាចាលោកគ្រូនៅនឹងហើយអ្នកគ្រូនៅនឹងគាត់បានបង្ហាត់បង្រៀនខ្ញុំល្អលោកគ្រូបាទទីកន្លែងស្នាក់នៅហើយម៉ាក់រឿងម៉ាក់ម៉ែគាត់អត់មានការងារធ្វើនៅហ្នឹងចាពូខ្ញុំចង់ឲ្យប្រទេសយើងមានសន្តិភាពវិញចង់ឲ្យអន្តរជាតិជួយស្វែងរកយុត្តិធម៌ដល់កម្ពុជានិងជួយរកសន្តិភាពឲ្យកម្ពុជាវិញចាតែពិតប្រទេសកម្ពុជាយើងគឺជាប្រទេសដែលចង់បានសន្តិភាពបំផុតអត់ចង់បង្កជាសង្គ្រាមជាមួយពួកសៀមទេតែសៀមទេដែលជាអ្នកបង្កសង្គ្រាមមកលើកម្ពុជាយើងត្រូវការតែសន្តិភាពទេព្រោះអីប្រទេសកម្ពុជាយើងគិតទៅថាឆ្លងកាត់សង្គ្រាមមកហ្នឹងវាច្រើនលើកច្រើនសារហើយនឹងឆ្អែតឆ្អន់ទៅហើយគ្រប់រូបភាពទាំងអស់យើងសុខចិត្តចរចាពេលចរចាយើងក៏ព្រមចរចាយើងគ្រប់បត់ឈប់បាញ់យើងអត់ធ្មត់យើងធ្វើគ្រប់បែបយ៉ាងដើម្បីតែសន្តិភាពប៉ុន្តែពួកសៀមទៅវិញទេដែលអត់ចង់បានសន្តិភាពចង់តែបង្កចំនួនចង់តែឈ្លានពានទឹកដីចង់តែបំផ្លិចបំផ្លាញផ្ទះសម្បែងប្រជាជន
បំផ្លាញបេតិកភណ្ឌពិភពលោកបំផ្លាញប្រាសាទបំផ្លាញអ្វីគ្រប់យ៉ាងធ្វើឲ្យមានការខូចខាតទាំងសងខាងខ្ញុំមកឃើញថាចំពោះការដឹកនាំរបស់អនុទានជាការដឹកនាំខុសឆ្គងការដឹកនាំខុសយ៉ាងម៉េចដោយសារគាត់ខ្ញុំគិតថាការបង្កសង្គ្រាមចំនួនលើកនេះគាត់គ្រាន់តែចង់បានប្រជាប្រិយភាពរបស់គាត់ចង់បានភាពល្បីល្បាញគាត់ចង់បានបង្ហាញសក្តានុពលថាគាត់នឹងខ្លាំងចង់ថាគាត់អាចដណ្ដើមទឹកដីរបស់កម្ពុជាបានគាត់អាចដឹកនាំទ័ពឲ្យធ្វើសង្គ្រាមឈ្នះប្រទេសកម្ពុជាតែជាក់ស្ដែងខ្ញុំក៏បានទទួលដំណឹងមកថាប្រជាជនមិនថាប្រជាជននៅព្រំដែនប្រជាជនថៃផ្ទាល់ក៏គាត់មិនពេញចិត្តនៅការដឹកនាំរបស់គាត់ដូចគ្នាប្រជាជនរបស់គាត់តែងតែធ្វើបាតកម្មសឹងតែរៀងរាល់សប្តាហ៍ដោយសុំឲ្យគាត់ធ្វើបទឈប់បាញ់ដូចគ្នាដែរបញ្ចប់សង្គ្រាមឲ្យបើកព្រំដែនគាត់ត្រូវការរស់ស៊ីព្រោះអីគាត់រាល់ថ្ងៃការរស់ស៊ីរបស់គាត់ដូចជាធ្លាក់ចុះចង់ដល់ចំណុច0ហើយតែអនុទានគាត់ចេះតែមានយោបល់ថាគាត់អត់ឈប់ទេគាត់ធ្វើយ៉ាងម៉េចឲ្យតែឈ្នះប្រទេសកម្ពុជាពួកខ្ញុំរូបខ្ញុំផ្ទាល់ខ្ញុំចង់ឲ្យអង្គការសហប្រជាជាតិទាំងអស់ស្គាល់ទោសបាទស្គាល់ទោសពួកក្រមប្រទេសថៃទាំងអស់ដែលមិនគម្រប់បាទនេះនៅតែបាញ់ចុះបាញ់ឡើងបាទវានៅតែកលិចកលុកចេះកលិចកលុកចុះអញ្ចឹងដល់មានយើងត្រូវមានវិធានការណាមួយដើម្បីគៀបសង្កត់វាបាទស្គាល់ទោសវាបាទស្គាល់ទោសខាងរដ្ឋាភិបាលថៃគាត់កលិចកលុចណាកលិចកលុចថ្ងៃនេះគាត់និយាយអញ្ចេះស្អែកគាត់និយាយចុះម៉ោងនេះគាត់និយាយបែបនេះថ្ងៃម៉ោងក្រោយគាត់និយាយបែបនោះហើយទង្វើដែលគាត់ធ្វើនឹងគឺយកចំណុចណាមួយដែលគាត់បញ្ចប់បានអញ្ចឹងមានតែអន្តរជាតិទេដែលប្រើវិធីណាដែលសមស្របដើម្បីដាក់គំនាបដល់គាត់ឲ្យគាត់ឈប់បង្កើតបញ្ហាសង្គ្រាមនេះណាឲ្យរក្សានៅសន្តិភាពរវាងប្រជាជាតិមួយទៅប្រជាជាតិមួយទៀតទទួលយកបានទាំងអស់គ្នាកុំឲ្យគាត់និយាយឲ្យគាត់នៅតែធ្វើបែបនេះអញ្ចឹងសូមឲ្យមហាអំណាចទាំងអស់ដាក់គំនាបដល់គាត់ឬទណ្ឌកម្មគាត់បែបណានោះវាជាច្បាប់របស់អន្តរជាតិនេះជាជ្រុងមួយសម្រាប់វិស័យអប់រំសិក្សាធិការដែលយើងដឹងគ្រប់គ្នាថាកុមារកម្ពុជាយុវតីយុវជនរបស់កម្ពុជាដែលយើងរាប់គិតពីថ្នាក់វិទ្យាល័យចុះក្រោមដល់មត្តេយ្យសិក្សាប្រមាណជា100,000 នាក់ដែលកំពុងតែប្រឈមទៅនឹងការប៉ះពាល់ទៅលើការសិក្សារៀនសូត្រហើយទន្ទឹមនោះមិនមែនត្រឹមតែសិស្សានុសិស្សទេសូម្បីតែលោកគ្រូអ្នកគ្រូមួយចំនួនហ្នឹងក៏ត្រូវរត់ភៀសទឹកដែរចេញពីខេត្តដែលទទួលរងការវាយប្រហារនៅយុទ្ធភ័ណ្ឌសភាវុធធនធ្ងន់ពីសំណាក់កងកម្លាំងយោធាថៃមកលើដែនអធិបតេយ្យភាពបរណភាពទឹកដីរបស់កម្ពុជាទស្សនិកជនយើងទៅមើលការយកចិត្តទុកដាក់មួយផ្នែកទៀតទៅលើស្បៀងអាហារបើទោះបីជាយ៉ាងណាក្តីគឺអាជ្ញាធរជាពិសេសគឺតាមរយៈគំនិតផ្ដួចផ្ដើមរបស់ស្ត្រីទី1កម្ពុជាជំរុញឲ្យប្រជាពលរដ្ឋដែលមានដីទំនេរសិស្សានុសិស្សសូម្បីតែភាគសឹកក៏ត្រូវបង្កើនការដាំដុះនៅបន្លែឬក៏ចិញ្ចឹមសត្វដែលអាចផ្ដល់ផលនៅក្នុងរយៈពេលខ្លីក្នុងគោលដៅដើម្បីអាចផ្គត់ផ្គង់ចំពោះបងប្អូនភាគសឹកផងកងកម្លាំងជួរមុខផងហើយក៏ជាការពង្រឹងផ្ទៃក្នុងទៅលើការផ្គត់ផ្គង់ស្បៀងអាហារនៅក្នុងប្រទេសកម្ពុជាថែមទៀតបើទោះបីជាយើងមានបញ្ហាបង្កសង្គ្រាមព្រំដែនដោយយោធាថៃក៏ដោយនោះជាមួយនោះការទទួលបានការឧបត្ថម្ភគាំទ្រជាបន្តបន្ទាប់ពីសប្បុរសជនឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងក៏បានបំផុសស្មារតីឲ្យពលរដ្ឋភាគសឹកផ្ដើមដាំដុះបន្លែផ្សេងៗដើម្បីផ្គត់ផ្គង់អាហារជាប្រចាំបន្ថែមទៀតហើយក្នុងនោះដែរឯកឧត្តមសុកនោះបានអំពាវនាវដល់ប្រជាពលរដ្ឋទូទៅត្រូវខិតខំចិញ្ចឹមសត្វដាំដុះបន្លែផ្លែឈើហូបផ្លែឲ្យបានច្រើនដើម្បីបំពេញតម្រូវការជាប្រចាំថ្ងៃលើកកម្ពស់សេដ្ឋកិច្ចគ្រួសារឯកឧត្តមអភិបាលខេត្តក៏បានក្រើនរំលឹកដល់ពលរដ្ឋត្រូវតស៊ូប្រែក្លាយការឈឺចាប់ដោយសារការឈ្លានពានពីយោធាថៃដោយងាកមកពង្រឹងស្មារតីស្នេហាជាតិសាមគ្គីដើម្បីជាតិយើងកាន់តែរឹងមាំទីមួយគឺសម្រាប់បងប្អូនដែលបានភេសជ្ជៈមកនេះក៏ខេត្តបានដាក់ផែនការតាមការយ៉ាងអំហាយរបស់ថ្នាក់ដឹកនាំគឺធ្វើម៉េចខិតខំដាំដុះនៅបន្លែបង្ការដែលអាចហូបចុកបានក្នុងរយៈពេលខ្លីបាទគឺយើងត្រូវតែអញ្ចឹងហើយយើងមិនអាចថាចាំតែអំណោយរហូតទេយើងត្រូវតែខិតខំដាំដុះបើមានដីអាចដាំដុះបានអានេះយើងនឹងរៀបចំឲ្យបងប្អូនចូលរួមទី1ទី2សម្រាប់បងប្អូននៅក្រៅពីមណ្ឌលភាគសឹកបងប្អូនទូទៅទាំងអស់គឺយើងត្រូវតែខិតខំដាំដុះចិញ្ចឹមសត្វដើម្បីផ្គត់ផ្គង់ជីវភាពក្នុងគ្រួសារយើងមានជីវភាពរឹងមាំទៅប្រទេសជាតិយើងរឹងមាំ
tế chiết riêng rừng mầm tớ mình miên nhẹ nào mà mơ nghe mơ thảo dương mình ai đây đua dương mình ai phân tàu lơ quay thì chỉ là bọn tế bàn tế mà đây chiết định dương tàu tàu miền dương chưa chấp để dương khơi tế mùi mà thua ba chỉ chiết mùi cái bài khang bạn đi dương chưa chấp tâm chưa chấp đó tao đã bom ôn ở cái cứ chết to suอย่างไม่บอมโอนแต่ก็ที่ไปเชี่ยวประตูแค่ข้ามบังรึงเอาท่าจีพิคนไอ้ดำดอกจำชัดเหมือนการหอบจงดำใบบังรึงทั้งไม่เอาเศรษฐกิจยังคลุนกูซายังเรื่องมอมกันนากูซาเรื่องมอมประเทศจีเรื่องมอมคอมโตรประกอบพอบอกมาอยู่ขโมยซาซะเราแต่จะชื่อจับหายเราแต่คัดคอมรินโซดดำใบเธอไม่เอาขโมยไอ้คลาจะทุนเทียนมนุษย์อ้อแต่แค่นาคนกันนาพูดคลายจะทุนเทียนมนุษย์อ้อขโมยคลังอัดมินปนาเฮียนเมืองงี้ปฏิเยังเตมาดับชนะมาไฟชนะกล้าคือมีปนาเฮียนเมืองงี้ยังเตนี่คือยังตบปรังออกนี่มันจำใบท้าโอจำท่าแบบบาหรือจำนักนี่นักดูปรังได้เหมือนเตคือยังตบปรังออกนี่บานจิตยังเรื่องมอมมันในสกาจิตนิยมต้นแต่เมียนไอ้เมียนจีเรียงระโหดมันเมียนแต่มันเช้ามีนจะเพลิงจะบางแต่มันจะไปใครเต้ยังต้องมีนจะเรียนโหดสำหรับมันในสกาจิตนิยมสำหรับจิตให้ต่อสู้เธอไม่เอาจิตยังเรื่องมอมแต่งานอนาคตสมจำยิบทาไอดอมสกรู้ปีบาในขณะปีบาขัดบันบ้องในกรุบมันโดนสบัดตะเพียบแต่งอ่ะคือมีปีบารองขัดมือรูปนังมันไตรมันตีอังกับเพียบจงเป็นขัดกรมครูเป็ดสมัครจัดยุวชนสมัครจัดรัฐบาลสรกรัฐบาลคุ้มจัดใจการเงินสันดับทนวบมือการโคตรไพรสกปรกเบียงอาหารได้ยกจัดตกดักจำปูบงโอนพิซักแต่ตูเขาตรปูจิติบอมพอดมันตัวนู้คือไอกระดอมอภิบาลแคทก็บานประดอนในจีอมนอยได้แต่ตูบานปีสับบรัชชนจีบรรทบรรทบใจบรรทอแต่ตามตีตังในมูนิมุ้ยได้กลมปงสนะในตามเหมือนโดนสวัสดิภีบในโครงข่ายบัตรดำบองจากจังนี่คือจีหมุดในเตี้ยได้จีการจุ่มรนเลือกตัวจัดปีโปรยังตัวสกอตายังมีกำลังสามัคคีปีคางบองโอนจูขังกรายประดอยจีการกดกงเบียงปีรัฐปีบาปีธนดึกนวมตามกระทรวงสถาบันนี้ชีประจำก็ปันได้ยังตระปงเริงครูนไอประธานเตี้ยปีโปรธาการฟืการดำโดเจียบนไล่ได้เงี้ยนึงประโมพอแล้วก็จีภายในมือได้ยังช่วยสำราญตกลงมารัฐปีบาลพ้องหากประธานกัดบันทอยเพียบตันตั้งเพียบสเตรย์ไอบองโอนยังมีกำลังพลกรรมไปเจนเยอะกัดบันทอยเพียบสมกสมานกระไดบารามวยจนวนได้ปลุกกวาดกำปงแต่รุ่นเนตามมันโดนสวัสดิเพียบหายก็ชีกาบังหายปีกำลังสามัคคีปีพัวมาดับไปนี้เอาไว้ได้การประชีทเวอร์บานกันแต่ปีใส่หายเล็กโลนุคือเพียบสามัคคีคนนี้หนึ่งจ้ะตุรจักรในกิจชนบรรทปอดเมียนมุจิเตตรงตัวหนึ่งวิสัยการเงียวิ่งในปีนี้ดำไปโชว์รูมจุ่มในปงริกนังประดอลออกการเงียกันแต่ตัวลุมตลีประธานเตี้ยจูนตดอลบองปูปเจปรอดจีไปใส่อัดดับปลกอได้เวลตลอดมาปีคางปฏิไทยกระทรวงบ้านบางแวะบรรดาบรรดาจุ่มเนียนเดบันไทม์เตี้ยดำไว้บางออกกันแต่ตัวลุมตลีจูนตดอลปเจปรอดบาตามแนะนำปีกระทรวงการเงี้ยนึงบรรดาบรรดาวิจิตรแวะในปรึกมันนี้ก็มาเป็นจะปรับ BTV ทางแวะบรรดาบรรดานี้เรียบจำหลังคือขนมโกบน้องดำใบโจรูมจำไหนจมวยริรอทาปิมาลโครงการสำรบสำรวจนำกู้โกงการเงี้ยพลิมสำหรับอดีตพลกรตรลับมอกปิดไทยได้สหการจมวยโรงจักรขนมวิสัยกัดเด็กขายกำปุงสปื้อขายกันดาวจำนวนประมวยนึงเติร์ตัวบานการกรมโตรปีมูลนิธิอภิวัตจำเนียน SDFแนะนำปีกบาลบรรจับันไทม์ได้ทาสำหรับโปรดก็โดยเชียดัดพลกรหมอกปิดไทยได้เมียนบ่มน้องจังโจลบ่มปิงการเงี้ยขนมวิสัยกัดเดอาจหมอกโจชโมโจเรียนแวะบรรดาบรรดาจุ่มเรียนเดตามระยะตีพนักงานชิดมุกระบอนังการเงี้ยโดยตัวบาลอัฐประยาวเมียนประอุปธรรมประจำทั้งระยะเปลประปีทั้งตัวบานการเงียพลิมกลายไปเรียนจ็อบเมียนบรรทุกสนะเนื้อตึกเพลิงปดอลจูนอำลงเปลบรรดาบรรดาปดอลมาโจบไอเฟอร์ดำน้าอำลงเปลบรรดาบรรดาปดอลจูนอาหารไงตรังนึ่งอาหารสำรันอัฐประยาวบอสอซ้อนึ่งอัฐประยาวจีชรานติดในเปลได้โจบรรดาการเงียหายจนเติมหนึ่งลูกก็บานเกิดมาดาวไปนี่ไปจีบรอดขมายในไทยได้บานเวอร์ตลับโจลหมกสระกำนาวิ่งเมียนจำนวนประมาณจีเชียงไก่สมื่นเนี่ย
នៅថ្ងៃទី1គាត់នឹងរៀនអំពីការប្រើប្រាស់ម៉ាស៊ីនហើយថ្ងៃទី2ទី3ទី4គឺគាត់អនុវត្តជាក់ស្ដែងលើការប្រើប្រាស់ម៉ាស៊ីនទី5ទី6និងថ្ងៃទី7ពិភពមកពេលគាត់នឹងរៀនអំពីការប្រើប្រាស់กระดาษនៅលើវិស័យកាត់ដេរបាទអញ្ចឹងដែលគាត់នឹងអាចដឹងនៅលើថាតើថ្នេរក្អានឹងល្អអត់ថាតើពុំដែលគេចង់បានរបៀបម៉េចថាតើគេចង់នេះរបៀបម៉េចមានថាយើងបរៀនគាត់ឲ្យយល់ពីសង្វាក់ផលិតកម្មផ្ទាល់តែម្ដងហើយមួយទៀតចុងក្រោយគឺគាត់រៀនសេចក្តីប្រើម្លេចជំនាញទុននេះគឺគាត់រៀនពីផ្នត់គំនិតនៃការធ្វើការងារគាត់រៀនផ្នត់គំនិតអំពីភាពរីកចម្រើនគាត់រៀនអំពីលក្ខខណ្ឌការងារនីតិវិធីនៃការដោះស្រាយការងារនិងគាត់ស្វែងយល់ពីកិច្ចសន្យាការងារអត្ថប្រយោជន៍ដែលរដ្ឋាភិបាលផ្ដល់ជូនក៏ដូចជាគាត់រៀនអំពីតួនាទីរបស់ខ្លួនឯងនិងតួនាទីរបស់នយោជកសម្រាប់គាត់ផងដែរអ្នកនាំពាក្យក្រសួងការងារក៏បានបញ្ជាក់ផងដែរថាសម្រាប់វគ្គបណ្ដុះបណ្ដាលនេះក្រុងរៀបចំរយៈពេល3ខែចាប់ពីថ្ងៃទី8ខែធ្នូរហូតដល់ថ្ងៃទី22ខែមីនាឆ្នាំ2026អញ្ចឹងចាប់ផ្ដើមពីថ្ងៃ8ធ្នូ2025ដល់22មីនា2026ដោយត្រូវរៀបចំជា66វគ្គវគ្គនីមួយៗមានសិក្ខាកាម35នាក់សម្រាប់ការបណ្ដុះបណ្ដាលរយៈពេល7ថ្ងៃជាប់គ្នាក្នុងមួយវគ្គតេតិនទៅនឹងលក្ខខណ្ឌនឹងការចុះឈ្មោះដើម្បីរៀនជំនាញនេះសិក្ខាកាមទាំងពីរភេទត្រូវមានអាយុចាប់ពី18ដល់45ឆ្នាំត្រូវមានអត្តសញ្ញាណប័ណ្ណឬសំបុត្រកំណើតឬសៀវភៅគ្រួសារឬលិខិតឆ្លងដែនដោយឡែកចំពោះអតីតពលកររស់នៅក្នុងខេត្តណាក៏ដោយក៏អាចចុះឈ្មោះបានដែរគ្រាន់តែត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលនៅរោងចក្រកាត់ដេរក្នុងខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺក្រសួងការងារបានផ្ដល់ជូនគ្រប់សពអស់ហើយណានៅក្នុងអំឡុងពេលនៃការទទួលវគ្គបណ្ដុះបណ្ដាលជំនាញដេរបន្ថែមទៀតនេះតាំងពីប្រាក់ឧបត្ថម្ភប្រចាំថ្ងៃរយៈពេល7ថ្ងៃហើយបណ្ដុះបណ្ដាលចប់ភ្លាមគឺមានការងារធ្វើភ្លាមតែម្ដងមានបន្ទប់ស្នាក់នៅមានទឹកភ្លើងផ្ដល់ជូននៅក្នុងអំឡុងពេលបណ្ដុះបណ្ដាលនោះផ្ដល់មធ្យោបាយធ្វើដំណើរអំឡុងពេលបណ្ដុះបណ្ដាលទៀតផ្ដល់ជូនអាហារថ្ងៃត្រង់អាហារសម្រន់អត្ថប្រយោជន៍បសសនិងអត្ថប្រយោជន៍ជាច្រើនទៀតនៅពេលដែលបានចូលធ្វើបម្រើការងារនៅតាមរោងចក្រសហគ្រាសព្រោះក្រសួងការងារគឺបានសហការជាមួយនឹងបណ្ដាក្រុមហ៊ុនរោងចក្រសហគ្រាសហើយទន្ទឹមនឹងនោះក្រសួងក៏ដូចជា NEA នេះគឺជាទីភ្នាក់ងារនៅក្នុងការសម្របសម្រួលផ្គូផ្គងឱកាសការងារបាទរវាងរោងចក្រសហគ្រាសជាមួយនឹងពលករពលការនីឬក៏អតីតពលករដែលវិលត្រឡប់មកពីខាងប្រទេសថៃឲ្យមានការងារធ្វើជាបន្តបន្ទាប់នោះបានដែលឡែកយើងចេញពីវិស័យការងារយើងមើលមកការផ្គត់ផ្គង់នៅម្ហូបអាហារសម្រាប់កម្ពុជាមិនត្រឹមតែអាចរក្សាបាននូវស្ថិរភាពស្បៀងនៅក្នុងស្រុកប៉ុណ្ណោះទេប៉ុន្តែអាហារមួយចំនួនរបស់កម្ពុជាក៏ត្រូវបាននាំចេញទៅកាន់ទីផ្សារក្រៅប្រទេសថែមទៀតបើតាមការដឹងពីសមាគមអ្នកនាំចេញនាំចូលម្ហូបអាហារកម្ពុជាបានបញ្ជាក់ថាការបិទព្រំដែននាំចេញនាំចូលទំនិញពីប្រទេសថៃមិនប៉ះពាល់ដល់ការផ្គត់ផ្គង់នៅផលិតផលអាហារនៅតាមទីផ្សារក្នុងស្រុកប៉ុណ្ណោះទេពលបច្ចុប្បន្នផលិតផលកសិកម្មនិងម្ហូបអាហារមានការកើនឡើងនិងអាចធានានិរន្តរភាពផ្គត់ផ្គង់តាមទីផ្សារនៅតាមឆ្នាំបន្ទាប់ទៀតនឹងមានការផលិតកែច្នៃកាន់តែច្រើនថែមទៀតលោកវ៉នវណ្ណាល់ប្រធានសមាគមអ្នកនាំចេញម្ហូបអាហារនាំចេញនាំចូលម្ហូបអាហារកម្ពុជា Camfi និងជាទីប្រឹក្សាបច្ចេកទេសសហព័ន្ធម្រេចគ្រឿងទេសកម្ពុជាបានបញ្ជាក់នៅថ្ងៃទី23ថាការបិទព្រំដែនទំនិញចេញចូលកម្ពុជាថៃរយៈពេល7កន្លះឆ្នាំមកនេះបានធ្វើឲ្យផលិតផលក្នុងស្រុកពិសេសផលិតផលម្ហូបអាហារទទួលបានការគាំទ្រយកទៅប្រើប្រាស់បរិភោគមិនថាសហគ្រាសខ្នាតតូចធំមធ្យមមានការបង្កើនការផលិតរបស់ខ្លួនហើយក្នុងនោះការនាំចូលមកចែកចាយចំនួនផលិតផលពីប្រទេសថៃក៏មានចរន្តប្រសើរបើន័យថាមានទីផ្សារគ្រប់គ្រាន់មានស្ថិរភាពសម្រាប់ឆ្នាំក្រោយៗទៀតបទពិសោធន៍មករយៈនេះរវាងចំនួនកម្ពុជាថៃហើយពាក់ព័ន្ធនឹងការបិទព្រំដែនដែរយើងសង្កេតឃើញថាផលិតផលកសិកម្មរបស់យើងវាទទួលបានការគាំទ្រវិញគាំទ្រខ្ពស់ខ្លាំងមែនទែនពីការដែលមុនពេលមានវិបត្តិអញ្ចឹងណាពីទៅស្ទើរតែទាំងស្រុងហ្មងអញ្ចឹងណាផលិតផលមួយចំនួនទៀតគាត់មកជំនួស
ជាមួយនឹងផលិតផលដែលនាំចូលពីប្រទេសផ្សេងអញ្ចឹងណាក្រៅពីថៃអញ្ចឹងបើសិនជាយើងនៅតែបន្តឈើមាំក្នុងទម្រង់ពង្រីកការដាំដុះហើយនឹងការកែច្នៃបន្ថែមការលើកទឹកចិត្តការកែច្នៃបន្ថែមនៅក្នុងស្រុកអញ្ចឹងនិរន្តរភាពយើងអាចនិយាយថានិរន្តរភាពនៃការផ្គត់ផ្គង់នៅទីផ្សារក្នុងស្រុកវានឹងហើយយើងចាប់ផ្ដើមពង្រីកការនាំចេញវិញបតាមមន្ត្រីពាណិជ្ជកម្មមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តកណ្ដាលនិងអាជីវករផ្សារផលិតផលខ្មែរក៏បានបញ្ជាក់ដែរថាបច្ចុប្បន្នកសិករនិងអ្នកផលិតម្ហូបអាហារខ្នាតតូចខ្នាតមធ្យមនានានៅក្នុងខេត្តកណ្ដាលមានភាពពេញចិត្តចំពោះវិធានការបិទព្រំដែនបិទទំនិញនាំចេញនាំចូលពីថៃដែលធ្វើឲ្យសន្ទុះនៃការប្រើប្រាស់ផលិតផលក្នុងស្រុកក្នុងនោះមានការកើនឡើងនិងមានសកម្មភាពមមាញឹកទៅលើការផលិតដើម្បីផ្គត់ផ្គង់តាមទីផ្សារថែមទៀតតាំងពីការបិទច្រកព្រំដែនមកនាងខ្ញុំសង្កេតឃើញថាប្រជាជនយើងមានការប្រើប្រាស់នៅផលិតផលខ្មែរយើងកាន់តែខ្លាំងឡើងដែលជំរុញឲ្យសហករណ៍និងផលិតករក្នុងស្រុកយើងខំពង្រីកផលិតកម្មរបស់ខ្លួនដើម្បីផ្គត់ផ្គង់តម្រូវការក្នុងស្រុកព្រមទាំងគាត់ខំប្រឹងពង្រឹងផលិតកម្មរបស់គាត់សម្រាប់ធ្វើការនាំចេញឲ្យមានទាំងគុណភាពសុវត្ថិភាពដល់ប្រជាពលរដ្ឋយើងក្នុងការប្រើប្រាស់ទន្ទឹមនឹងនេះមន្ទីរពាណិជ្ជកម្មខេត្តកណ្ដាលក៏មានការរៀបចំនៅផ្សារផលិតផលខ្មែរដែលប្រព្រឹត្តទៅរៀងរាល់ថ្ងៃសៅរ៍និងអាទិត្យដែលផ្សារនេះផ្ដោតសំខាន់ទៅលើផលិតផលកសិកម្មនិងផលិតផលកែច្នៃចេញពីផលិតផលកសិកម្មនេះខ្ញុំសង្កេតឃើញថាសហគ្រាសនៃការផ្គត់ផ្គង់ផលិតផលខ្មែរការពង្រីកផលិតកម្មរបស់ពួកគាត់គឺមានការកើនឡើងដែលអាចបន្តធានានិរន្តរភាពក្នុងការផ្គត់ផ្គង់សម្រាប់ការប្រើប្រាស់ក្នុងស្រុកនិងសម្រាប់ការនាំចេញផងដែរមកលេងស្រីពៅជាអាជីវករលក់នៅផ្សារផលិតផលខ្មែរចារៀងរាល់សៅរ៍អាទិត្យហើយជាអាជីវកម្មផ្ទះត្រីងៀតចាមានផលិតត្រីងៀតគ្រប់ប្រភេទកាលពីមុនផលិតនិយាយទៅជាលក្ខណៈគ្រួសារខ្នាតទូចហើយបច្ចុប្បន្ននេះយើងមានបញ្ហានៅព្រំដែនអញ្ចឹងទៅយើងពហិការផលិតផលនាំចូលពីប្រទេសជិតខាងអញ្ចឹងខ្ញុំមានគម្រោងថានឹងបង្កើនផលិតផលខ្ញុំឲ្យធំជាងនឹងទៀតចាព្រោះមានតម្រូវការពីអតិថិជនច្រើនទន្ទឹមជាមួយគ្នានេះដែរសមាគមអ្នកនាំចេញនាំចូលម្ហូបអាហារកម្ពុជានិងអាជីវករនានាក៏បានថ្លែងអំណរគុណនិងគាំទ្រចំពោះសាររបស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីស្ត្រីទី1កម្ពុជាដែលស្នើសុំឲ្យសាលារៀនសហគមន៍នៅគ្នាដាំដំណាំផ្លែឈើបន្លែដែលឆាប់បានទទួលផលដើម្បីជំរុញការផ្គត់ផ្គង់ផលិតផលកសិកម្មស្រស់ៗនៅតាមទីផ្សារក៏ដូចជាការផ្គត់ផ្គង់ដល់កងទ័ពជូមុខនិងបងប្អូនភៀសសឹកហើយលើសពីនេះសមាគមក៏បានជំរុញឲ្យសហគ្រិនកម្ពុជារួមគ្នាកាត់បន្ថយការនាំចេញផលិតផលជាវត្ថុធាតុដើមទៅក្រៅប្រទេសពលគឺត្រូវងាកមកកែច្នៃផលិតផលវត្ថុធាតុដើមនៅក្នុងស្រុកទៅជាផលិតផលសម្រាប់វេចខ្ចប់ដើម្បីបង្កើនតម្លៃបន្ថែមនិងជំរុញសេដ្ឋកិច្ចជាតិបន្ថែមទៀតបាទប្រិយមិត្តទស្សនិកជនមុននឹងបញ្ចប់យើងខ្ញុំសូមជូននៅព័ត៌មានចុងក្រោយដែលការពីរសៀលម្សិលមិញនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានចុះពិនិត្យដំណើរការជំរឿនមន្ត្រីនៅតាមគ្រឹះស្ថានសិក្សាសាធារណៈដែលធ្វើឡើងនៅទីតាំងវិទ្យាល័យព្រះស៊ីសុវត្ថិរាជធានីភ្នំពេញក្រសួងមុខងារសាធារណៈជាសេនាធិការរបស់រាជរដ្ឋាភិបាលទទួលខុសត្រូវលើកំណែទម្រង់រដ្ឋបាលសាធារណៈរាប់ចាប់ពីដំណាក់កាលដំបូងនៃរាជរដ្ឋាភិបាលនីតិកាលទី7មកទល់នឹងបច្ចុប្បន្នក្រសួងមុខងារសាធារណៈគឺបានបំពេញការងារជាច្រើនជាបន្តបន្ទាប់ចាប់ផ្ដើមដោយការកែលម្អប្រព័ន្ធប្រឡងជ្រើសរើសមន្ត្រីការវិភាគមុខងារនិងហេដ្ឋារចនាសម្ព័ន្ធតាមក្រសួងស្ថាប័ននិងការងារបន្ទាប់ជាការធ្វើជំរឿនមន្ត្រីរាជការស៊ីវិលដែលអនុវត្តនាពេលនេះចំពោះការអនុវត្តការងារជំរឿនចាប់ផ្ដើមដំបូងនៅតាមក្រសួងស្ថាប័នរួចបន្តការធ្វើជំរឿនគ្រូបង្រៀននៅតាមគ្រឹះស្ថានសិក្សាសាធារណៈក៏ដូចជាជំរឿនទៅលើមន្ត្រីបម្រើការនៅតាមអង្គភាពសុខាភិបាលសាធារណៈជំរឿនគ្រូបង្រៀននៅតាមគ្រឹះស្ថានសិក្សាសាធារណៈក៏ដូចជាជំរឿនលើមន្ត្រីបម្រើការនៅតាមអង្គភាពសុខាភិបាលសាធារណៈចាប់ផ្ដើមនៅថ្ងៃដំណើរគ្នាដោយផ្ដើមពីសាលារៀនស្ថិតនៅភូមិសាស្ត្រខណ្ឌដូនពេញនិងអង្គការសុខាភិបាលអង្គភាពសុខាភិបាលសាធារណៈក្នុងមូលដ្ឋានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិចតុមុខជាការតាមដានដំណើរការនៃជំរឿនឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណី
បានដឹកនាំក្រុមការងារចុះពិនិត្យដំណើរការជំរឿននៅទីតាំងវិទ្យាល័យព្រះស៊ីសុវត្ថិដោយផ្ទាល់សម្រាប់ការចាប់ផ្ដើមដំណើរការជំរឿននេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏ធ្លាប់បានលើកឡើងផងដែរថានេះជាការងារដែលនឹងប្រមូលទិន្នន័យមន្ត្រីជាក់ស្ដែងកាន់តែច្បាស់លាស់និងមានការឯកភាពគ្នាពីរចនាសម្ព័ន្ធនិងមន្ត្រីបម្រើការងារជាក់ស្ដែងតាមអង្គភាពដែលនេះគឺជាទិន្នន័យមូលដ្ឋានសំខាន់សម្រាប់ឈានទៅរកដំណោះស្រាយបញ្ហាខ្វះមន្ត្រីតាមរយៈការប្រឡងជ្រើសរើសដើម្បីទៅបំពេញបន្ថែមសម្រាប់វិស័យទាំងពីរឲ្យចំគោលដៅនេះជាចំណែកដ៏សំខាន់នៅក្នុងការពង្រឹងសមត្ថភាពនិងលើកកម្ពស់សេវាសាធារណៈនៅមូលដ្ឋានជាក់ស្ដែងនៅក្នុងឆ្នាំ2025នេះក្រសួងមុខងារសាធារណៈនឹងគឺបានរៀបចំការប្រឡងជ្រើសរើសមន្ត្រីសុខាភិបាលផ្អែកលើកិច្ចព្រមព្រៀងការងារក៏ដូចជាគ្រូបង្រៀនផ្អែកលើកិច្ចព្រមព្រៀងការងារដើម្បីទៅបំពេញការខ្វះខាតមន្ត្រីផងដែរសម្ដេចប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាក៏ធ្លាប់បានបញ្ជាក់ឲ្យថាមុននឹងប្រកាសជ្រើសរើសនៅមន្ត្រីថ្មីដើម្បីបំពេញនៅតាមក្របខ័ណ្ឌក្រសួងមន្ទីរនានាយើងត្រូវតែពិនិត្យលទ្ធភាពជាពិសេសនឹងគឺការធ្វើជំរឿនឲ្យអស់លទ្ធភាពចំពោះមន្ត្រីដែលកំពុងតែមានស្រាប់នោះបាទរៀបចំរចនាសម្ព័ន្ធបើនិយាយស្រួលស្ដាប់ថានៅក្នុងផ្ទះយើងមានប្រមាណយើងលើលោកឲ្យអស់លទ្ធភាពសិនចាអស់លទ្ធភាពថាតើមន្ត្រីដែលមាននៅក្នុងស្ថាប័នហ្នឹងបានទទួលបំពេញកិច្ចការងារស្របទៅតាមអ្វីដែលជាក្របខ័ណ្ឌនៃមន្ត្រីរាជការបានកំណត់ទៅវិភាគមុខងារទៀតចាវិភាគមុខងារឲ្យរៀបចំរចនាសម្ព័ន្ធឡើងវិញអញ្ចឹងការវិភាគមុខងាររៀបចំរចនាសម្ព័ន្ធឡើងវិញមួយចំនួនតាមរយៈក្រសួងមុខងារដែលបានរៀបចំយើងមើលឃើញថាការប្រើប្រាស់នៅសមត្ថភាពរបស់មន្ត្រីកាន់តែមានប្រសិទ្ធភាពជាងមុនហើយក៏ជាការចាត់ទុកថាជាការកាត់បន្ថយនៃការចំណាយខុសខ្ទង់របស់រដ្ឋាភិបាលទៅលើប្រាក់បៀវត្សរបស់មន្ត្រីរាជការដែរហើយការជ្រើសរើសមន្ត្រីទៀតសោតគឺធ្វើឡើងដោយសុក្រិតយុត្តិធម៌អ្នកចេះជាងគេគឺជាប់ចាអរគុណទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានសង្គមដែលយើងខ្ញុំទាំងពីរអ្នកបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងពីរអ្នកសូមអរគុណសូមគោរពលា